ជួយមកបានទៅជួយហុកអត់ទេមិនញ៉ាំញ៉ាំយូរហ្នឹងញ៉ាំរកមិនបោះសន្តិភាពហ្នឹងមកពីយើងហោះមកបងពីយើងហោះភ្លេចមកសៀមញៀវទៀតចាំចាំភ្លេចពីដែរហ្នឹងហើយនេះអត់មានចេកណាំវ៉ាគេល្អមែនចេកបងចេកបងចាស់នេះណាំវ៉ាវាអត់មានទុំទេបាទតែវិញអ៊ូវល់ទៅចូលនិយាយមកមកញ៉ាំដែរនិយាយដែរបាទឡើយអោះចូលបាទយើងសួរបងប្អូនយើងទាំងអស់នៅក្នុងប្រទេសបាទពីបងខ្មែរទាំងអស់ក្នុងប្រទេសហើយពួកយើងខ្ញុំនៅទីនេះគឺជាបងប្អូនជាពលខ្មែរអមេរិកាំងក្នុងរដ្ឋនីសតាបាទថ្ងៃនេះគឺពួកយើងរីករាយយើងបានរៀបចំកម្មវិធីហូមបុកបាទហើយជាដែលហៅថាអំបុកដេជោសន្តិភាពគឺអំបុកការពារជាតិអំបុកការពារសាសនាព្រះមហាក្សត្រអឺទោះបីជានៅឆ្ងាយបាទនៅឆ្ងាយពីប្រទេសនៅអានីសមុទ្រក៏ដោយក៏អត់ភ្លេចទេពីប្រពៃណីព្រមរានរបស់យើងតាមជំនាន់សម័យអង្គរបាទហើយយើងសូមចូលរួមជាមួយបងប្អូនទាំងអស់ក្នុងប្រទេសហូមមកនេះហើយទីគោលបំណងរបស់យើងគឺដោយសារពួកអឺសន្តិភាពហេតុអីចឹងថាជាខ្ញុំមិនថាយើងហូបហេតុបើយើងហូបអំបុកថ្ងៃទី9បាទយើងដោយសារមានបុគ្គលមានពួកមួយក្តាប់តូចបាទដែលហៅថាពួកទៀមប្រឆាំងក្រៅច្បាប់ហ្នឹងគាត់បានលើកថ្ងៃ9ហ្នឹងជាថ្ងៃគាត់ចង់ធ្វើរដ្ឋបហាព្រមរួមរដ្ឋាភិបាលចាំលុបបំបត្តិថ្ងៃ9វិច្ឆិកាដែលថ្ងៃឯកជាតិបាទអញ្ចឹងយើងថ្ងៃនេះយើងជួបជុំគ្នាគឺគាំទ្ររាជរដ្ឋាភិបាលគាំទ្រពេញនីជាតិខ្មែរគាំទ្រព្រះមហាក្សត្រគាំទ្រជាតិរបស់យើងអស់គ្នាជោគជ័យសុបាយអស់គ្នាបាទសូមអរគុណហើយបងប្អូនគូមានជំនឿសាសបាទថែមទៀតអ្វីដែលខ្ញុំបានលើកឡើងសូមបាទខ្ញុំជម្រាបសួរបងប្អូនបាទថ្ងៃនេះគឺខ្ញុំបាទមានកិត្តិយសដល់ព្រះថេរបាទជាមោទនៈមួយដែរខ្ញុំបាទបានមកដល់សហរដ្ឋអាមេរិកមកដើម្បីពិនិត្យសុខភាពជាបាទសុខភាពទៅប៉ុន្តែគឺថាជាកិត្តិយសណាស់ដែលបានចូលរួមជាមួយនឹងបងប្អូននៅសហរដ្ឋអាមេរិកពួកគាត់ធ្វើបិទតែពួកគាត់ឆ្ងាយពីមាតុភូមិពិតមែនប៉ុន្តែពួកគាត់នៅតែមិនភ្លេចមាតុភូមិកំណើតរបស់ខ្លួនហើយក៏បានរៀបចំពិធីហូបបុកចូលរួមហូបបុកប្រឆាំងនឹងពួកឧទាមដែលមានបំណងប៉ុនប៉ងព្រមរួមរដ្ឋាភិបាលគឺយើងនាំគ្នាហូបបុកសន្តិភាពហូបបុកការពារជាតិការពារសាសនាការពារព្រះមហាក្សត្រហើយថ្ងៃនេះគឺខ្ញុំកថាត្រេកអរណាស់ហើយគេជាកិត្តិយសខ្លាំងដែរខ្ញុំនឹងគ្រួសារខ្ញុំបានមកជួបរួមមកទីនេះគឺសូមអរគុណសូមអរគុណខ្លាំងអរគុណបងប្អូនទាំងអស់គ្នាជ័យយោសម្បុកសន្តិភាពជ័យយោអំបុកការពារជាតិអំបុកការពារសាសនាអំបុកការពារព្រះមហាក្សត្រជ័យយោ
ណាស្ដាប់អត់លឺណាបាក់ទៀតបាក់ទៀតបាក់ទៀតចាក់បាទបាទសូមជម្រាបសួរអ៊ំបាទអឺហើយអឺអើថ្ងៃនេះអ៊ំធ្វើពិធីអបបុកនេះហើយសូមជឿបញ្ជាក់ថាអ៊ំធ្វើពិធីអបបុកដើម្បីអ្វីដែរហើយអ៊ំជាពលរដ្ឋខ្មែរនៅរដ្ឋណាបាទសូមជួយបញ្ជាក់បាទសូមអរគុណខ្ញុំឈ្មោះអ៊ំវ៉ានៅសហរដ្ឋអាមេរិកគឺរដ្ឋមនីសតាអញ្ចឹងថ្ងៃនេះជាថ្ងៃធ្វើពិធីអបអំបុកដើម្បីជួបជុំមិត្តភ័ក្តិហើយអបអំបុកនេះជាប្រពៃណីរបស់ខ្មែរអញ្ចឹងសូមអបអំបុកនេះដើម្បីសន្តិភាពប្រទេសខ្មែរហើយការពារព្រះមហាក្សត្រឲ្យបានអាយុវែងបើបានប្រជពលវែងយឺនយូរហើយនឹងការពារទឹកដីឲ្យរុងរឿងកុំឲ្យមានសង្គ្រាមកើតហើយសូមឲ្យប្រជាពលរដ្ឋនៅប្រទេសខ្មែរឲ្យស្គាល់តែសន្តិភាពឲ្យស្គាល់តែសុខសាន្តតរៀងទៅកុំឲ្យមានសង្គ្រាមកើតឡើងឲ្យសោះបាទបាទសូមអរគុណច្រើនអ៊ំសូមអរគុណអូខេបងសុខសប្បាយឡងតែទៀតជួអ្នកចាទៀតជួបាទហើយបងមកលេងសុខសប្បាយត្រឡប់ទៅវិញបានមកវិញខ្ញុំបានអូនញ៉ាំមកទៅឲ្យនេះបានលុយរវល់ពីរឲ្យជួបតិចទៅហើយនឹងតែក៏ផ្លិចរឿងបុកនឹងទៅអញ្ចឹងខ្ញុំនៅអាមេរិកបានបងប្អូនញ៉ាំមកទៅឲ្យបាទទម្លឹកបានដឹងថា9វិជ្ជការនោះធំបុកទូទាំងប្រទេសហ៎ចាមកទូទាំងប្រទេសបានបងតំទិញញ៉ាទៅតាមគេទៅបុកការពារជាតិសាសនានឹងព្រះមហាក្សត្រចាមើលសាកមើលមកឃើញទៅដូចតែព្រៀនតែខាតបាទមកបងសពកាត់ដងហ្នឹងយកត្រូវដែរបងមកពីក្មេងធ្លាប់ព្រោះតែម៉ែលាយឲ្យណាលីដល់មានទឹកថ្នោតណាទឹកថ្នោតឬទឹកថ្នោតអាពីលាយណាចាំទៅចាំអូឆ្ងាញ់មែនដល់បុកតាពីជាតិអូណាអូមកបុកបាត់ទៅថ្មីតែទឹកបងភ្នក់ភាសាលើខ្ញុំហើយមិនមកមិនពីមកទេតែកូនគាត់ញ៉ាំមកគាត់បាត់ហូមមុនយើងទៅណាមែនណាមកទីទៅថាបុកតាពីជាតិសាសនានឹងព្រះមហាសាស្ត្រមិនប៉ុន្តែបើឯងអ្នកលោអ្នកលោវាយមានមានចឹងដែរឬអត់មើលហើយអ្នកខ្លះមានគេមានបងប្អូននៅស្រុកម៉ែច្រើនដែរចាមានទីដូចញ៉ាំទៅយើងចឹងឯងចុះបើយើងសាកមើលតិចមកចាសាកមើលថ្ងៃ9វិច្ឆិកាហ្នឹងគឺគេញ៉ាំបុកអស់គ្នាទូទាំងប្រទេសបុកការពារជាតិអបុកការពារជាតិសាសនានឹងព្រះមហាក្សត្រព្រះមហាក្សត្រថ្ងៃនេះ